បរមម្នាក់បានយកចប់ជីកវាយកូនប្រសាហើយនឹងប្អូនថ្លៃរងរបួសធ្ងន់រួចក៏ទាញកំបិតអាកខ្លួនឯងបាទសាហាវមែនទែនបាទកញ្ញាសុំជួនករណីភ្នាក់ផ្អើមួយគឺបានកើតឡើងគណៈដៃបរោះស្រវឹងបាទជោគជន់ម្នាក់បានស្រែកជេរប្រមាថនឹងទាញចប់ជីកវាយកូនប្រសាស្រីនិងប្អូនថ្លៃរបស់ខ្លួនឲ្យរងរបួសធ្ងន់និងស្រាលរួចក៏យកកំបិតមកអាកខ្លួនឯងបណ្ដាលរងរបួសធ្ងន់ហេតុការណ៍នេះគឺបានកើតឡើងកាលពីវេលាម៉ោង 4:10 នាទីល្ងាចថ្ងៃទី5តុលា2015នៅចំណុចខាងក្រៅវត្តរំដួលស្ថិតនៅក្នុងភូមិវត្តរំដួលសង្កាត់ចំការសំរោងក្រុងបាត់ដំបងសមត្ថកិច្ចបានដឹងថាជនរងគ្រោះទី1មានឈ្មោះលាក់ស្រីនិចភេទស្រីអាយុ22ឆ្នាំជាកូនប្រសារងរបួសស្រាលចំណែកជនរងគ្រោះទី2មានឈ្មោះលាក់ស្រីពៅភេទស្រីអាយុ19ឆ្នាំជាប្អូនស្រីបង្ការរបស់ជនរងគ្រោះទី1បានរងរបួសធ្ងន់សន្លប់ស្ដោកស្ដឹងចំពោះជនបង្កជាឪពុកក្មេកមានឈ្មោះព្រាបម៉ាចអាយុ50ឆ្នាំសាស្ត្រីពីប្រជាពលរដ្ឋបានដឹងថានៅមុនពេលកើតហេតុជនរងគ្រោះទី1បានចេញទៅទទួលប្អូនស្រីដែលជាជនរងគ្រោះទី2មកប្រយប៉ែតឲ្យរស់នៅជាមួយនឹងរកការងារធ្វើនៅខេត្តបាត់ដំបងលុះពេលមកដល់ផ្ទះត្រូវឪពុកក្មេកដែលផឹកស្រាស្រវឹងហើយក៏បានស្រែកជេរប្រមាថទៅលើពួកនាងហើយនារីជាប្អូនក៏តមាត់ពី3ម៉ាត់ក៏ស្រាប់តែជនបង្កដែលជាឪពុកក្មេកនោះស្ទុះទៅទាញចាប់ជិចវាសំពងទៅលើពួកនាងទាំងពីរបណ្ដាលរងរបួសធ្ងន់ស្រាលតែម្ដងប្រពន្ធបន្តថាក្រោយបង្កហេតុភ្លាមដល់ខ្លាចសមត្ថកិច្ចចាប់ខ្លួនបើជនបង្កដែលស្រវឹងស្រាលនោះក៏ទាញយកកាំបិតមកអាកខ្លួនឯងដួលសន្លប់ក្នុងថ្លុកឈាមបានអ្នកភូមិជួយដឹកទៅសង្គ្រោះនៅមន្ទីរពេទ្យទាំង3នាក់ក្រោយពីសមត្ថកិច្ចចុះត្រួតពិនិត្យរួចក៏រៀបចំកសាងសំណុំរឿងរងចាំជនបង្កជាសះស្បើយនិងត្រូវឃាត់ខ្លួនទៅកាន់អធិការដ្ឋាន